ៃនិងរងសុបាយទាំងអស់គ្នាទេបាទជាមួយកម្មវិធី Cambodia Beach Concert ថ្ងៃនេះជាថ្ងៃចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជារូបខ្ញុំបាទផងសូមតរៃតាច្បាប់ភ្លេងទាំងអស់គ្នាបាទតិចតួចតិចតួចអូបាទថតរូបហ្នឹងហើយអមិនដែរសុបាយបងប្អូនអ្នកណាខ្លះរមអញ្ចឹងបាទអ្នកណាខ្លះបានរមហ្នឹងហើយហត់អត់បាទហត់អាចយើងមកមួយទឹកសមុទ្រខាងនោះអរគុណណាស់បាទអរគុណយ៉ាងម៉េចដែរឃើញបងប្អូនយើងមកច្រើនអញ្ចឹងលោកសុបាទចាអរគុណបាទអរគុណប៉ះទៅពីការបងប្អូននេះធ្លាប់តែចាប់ដៃមកដែរបាទអត់ដែរឃើញនៅខាងក្រៅអញ្ចឹងបងប្អូននេះគាត់ចាំបាត់ដៃមកតិចអរគុណបងធ្លាប់ចេះធ្លាប់តែឃើញទូទួអញ្ចឹងសុំចាប់ដៃបាទឥឡូវមកចាប់ផ្ទាល់ចាហ្នឹងហើយអរគុណបាទអរគុណច្រើនណាស់បាទច្រើនចូលចិត្តស្រឡាញ់លោកសូណូណាស់បាទអរគុណអរគុណបាទអូបាទឃើញចាប់ដៃដើម្បីចាប់ជម្រាបសួរដល់បងប្អូនពីចម្ងាយទាំងអស់គ្នាផងបាទបាទចាក់អរគុណច្រើនអូខាងនោះទៀតអត់ទេកុំឲ្យច្នៃគ្នាឲ្យគ្រប់ទីកន្លែងអរគុណចាំបានមិនបានក្តីឲ្យបានប៉ះគាត់ចាប់ខុសជួនកាចាប់ខុយជួនកាចាប់បានបន្តិចជួនកាចាប់បានច្រើននៅតែបង្ហាញខុយមិនលោកបាទហេចាប់ខុសទៅជួនកាចាប់ខុយជួនកាចាប់បានបន្តិចបានច្រើននៅតែបង្ហាញភាពស្និទ្ធស្នាលការចូលចិត្តបាទបាទអរគុណច្រើនអញ្ចឹងលោកសុណូបាទឃើញបងប្អូនយើងមកច្រើនអញ្ចឹងបាទអារម្មណ៍មិនដែររំភើបយ៉ាងណាខ្លះបាទកាន់តែរំភើបទៀតហើយមិនថាខ្ញុំបកស្រាយនៅបទចម្រៀងបែបណានោះទេបាទបាទគឺពួកគាត់ឆ្លើយតបមកវិញទាំងដែលថាក្តីសោមនស្សរីករាយជាមួយនឹងបទចម្រៀងរបស់ខ្ញុំឧទាហរណ៍ដូចជាបទបានមិញមិញអញ្ចឹងបើសិនជាមនុស្សតិចសម្ដែងទៅក៏មិនសូវសប្បាយដែរចូលទីទីឲ្យមានការចូលរួមច្រើនពីសំណាក់បងប្អូនបាទខ្ញុំសង្ឃឹមថាបទចម្រៀងរបស់ខ្ញុំនៅវល់ក្រោយៗទៀតនឹងមានលេខឡំនៅបទបែបសប្បាយសប្បាយរ៉ុកអែនរ៉ូលប៉ុបហ៊ីបហបអីទាំងអស់សូមអរគុណ
អរគុណបាទបាទអរគុណបាទតែដៃជួយលោកសូណូចាឲ្យលោកសូណូសម្រាសិនចុះណាចាបាទសូមអនុញ្ញាតសម្រាសិនបាទ